នាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងបានប្រកាសថារថក្រោះនៅទីបញ្ជាការរដ្ឋាភិបាលអង់គ្លេសទុកការពារជូនរាជរដ្ឋាភិបាលនិងប្រជាជនមិនមែនសម្រាប់ធ្វើសង្គ្រាមនោះទេឆ្លើយតបនឹងការលើកឡើងរួមនឹងការចោទជាសំណួរដដែលដដែលពាក់ព័ន្ធនឹងសភាវុឌ្ឍទំនើបទំនើបជាច្រើនដែលតាមបង្ហាញនៅក្នុងមូលដ្ឋានកងអង្គរៈសម្ដេចតេជោហ៊ុនសែននៅបន្ទាយទួលក្រសាំងក្រុងតាខ្មៅខេត្តកណ្ដាលពិសេសមានរក្រោះដែលមាន50គ្រឿងនៅក្នុងទីបញ្ជាការដ្ឋានអង្គរៈនាយឧត្តមសេនីយ៍កតេបណ្ឌិតហ៊ីងប៊ុនហៀងអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការនៃបញ្ជាការដ្ឋានកងអង្គរៈបានបញ្ជាក់ត្រឡប់ទៅវិញថារក្រោះនៅទីបញ្ជាការដ្ឋានអង្គរៈមិនមែនមានត្រឹមតែ50គ្រឿងនោះទេគឺមានរហូតដល់100គ្រឿងឯណោះហើយសភាវុឌ្ឍទំនើបទាំងអស់នេះទុកដើម្បីការពារសន្តិសុខសម្រាប់ធ្នាប់ជូនរាជរដ្ឋាភិបាលស្របច្បាប់និងប្រជាជនទូទាំងប្រទេសមិនមែនទុកធ្វើសង្គ្រាមនោះទេការថ្លែងរបស់ឯកឧត្តមកតេបណ្ឌិតហ៊ីងប៊ុនហៀងខាលូនីបានធ្វើឡើងក្នុងឱកាសខួបលើកទី9ឆ្នាំក្នុងការបង្កើតបញ្ជាការដ្ឋានអង្គរៈដែលធ្វើឡើងកាលពីព្រឹកថ្ងៃទី4ខែកញ្ញាឆ្នាំ2017នៅទីបញ្ជាការដ្ឋានអង្គរៈសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីបើតាមឯកឧត្តមនាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងជាធម្មតាទីតាំងកងទ័ពត្រូវតែមានទាហានមានកងការពារមានការបំពាក់អាវុធនិងមានសភាវុធទំនើបសម្រាប់បម្រើការការពារវឹកហាត់ដូច្នេះការបំពាក់និងបង្ហាញអាវុធទាំងនេះគឺជារឿងធម្មតាព្រោះកងទ័ពត្រូវតាំងសភាវុធមិនមែនយកនាងកលមកតាំងនោះទេមេបញ្ជាការជាន់ខ្ពស់កងអង្គរៈរូបនេះបានបញ្ជាក់ថាក្នុងនាមជាអង្គរៈបើមិនការពាររាជរដ្ឋាភិបាលស្របច្បាប់ការពារនាយរដ្ឋមន្ត្រីសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រមដិតព្រមទាំងក្រុមគ្រួសារតើឲ្យការពារអ្វីទៅវិញជាមួយនឹងការថ្លែងបែបនេះនាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងក៏បានប្រកាសជាថ្មីម្ដងទៀតថាបញ្ជាការដ្ឋានអង្គរៈសូមប្រកាសបូជាជីវិតការពាររាជរដ្ឋាភិបាលស្របច្បាប់ដែលដឹកនាំដោយសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រមដិតនឹងដើរតាមគោលនយោបាយដឹកនាំប្រទេសរបស់សម្ដេចលើការរក្សាសន្តិភាពការពិវត្តរីចម្រើនរហូតមកដល់ពេលនេះហើយការប្រកាសគាំទ្របេក្ខភាពសម្ដេចតេជោហ៊ុនសែនជានាយរដ្ឋមន្ត្រីគ្រប់អាណត្តិមានប្រសាសន៍សម្ដេចសម្ណាលនាយឱកាសនោះឯកឧត្តមខួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងជាតំណាងដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានសូមឧទ្ទិសទិវាដល់អត្តន័យនេះឲ្យទៅជាទិវានៃការចូលរួមសហការអនុវត្តការងារដោយឈលលើស្មារតីសាមគ្គីភាពផ្ទៃក្នុងជួរកងកម្លាំងប្រដាប់អាវុធឲ្យកាន់តែល្អប្រសើរដើម្បីពង្រីកនិងពង្រឹងស្នាដៃការងាររបស់អង្គភាពក្នុងការការពារសន្តិសុខសុវត្ថិភាពជូនសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រមដិតព្រមទាំងក្រុមគ្រួសារនិងបានរួមចំណែកយ៉ាងសំខាន់ក្នុងការពង្រឹងសុខសន្តិភាពស្ថិរភាពនយោបាយសុវត្ថិភាពសង្គមសម្ដាប់ធ្នាប់សាធារណៈពិសេសបានសហការប្រយុទ្ធយ៉ាងអង់អាចក្លាហានសហការការពារបរណភាពទឹកដីនៃព្រះរាជាណាចក្រកម្ពុជាយើងដោយមិនឲ្យពួកឈ្លានពានរំលោភទឹកដីបានសូម្បីតែ1មីលីម៉ែត្រឡើយនៅក្នុងឱកាសនោះដែរឯកឧត្តមអភិបាលរាជធានីភ្នំពេញក៏បាននាំយកអំណោយជាគ្រឿងឧបភោគបរិភោគមានអង្គរថវិកាឧបត្ថម្ភដល់បញ្ជាការដ្ឋានអង្គរៈនិងបានប្រកាសឧបត្ថម្ភដល់កងកម្លាំងអង្គរៈដែលបានចូលរួមក្នុងអង្គពិធីចំនួន4500នាក់ដោយក្នុងម្នាក់ៗថវិកា50000រៀលផងដែរ